ព្រះជាម្ចាស់និងពូជសាសន៍បើសិនព្រះជាម្ចាស់ជាព្រះអធិការរបស់មនុស្សទាំងអស់តើក្រុមជនជាតិកើតចេញមកពីណាតើយើងគួរតែទំនាក់ទំនងទៅកាន់មនុស្សមកពីក្រុមជនជាតិផ្សេងៗដោយរបៀបណាមនុស្សជាច្រើនពិបាកឆ្លើយសំណួរទាំងនេះប៉ុន្តែបើសិនយើងសិក្សាព្រះគម្ពីរយើងអាចស្វែងរកចម្លើយចំពោះសំណួរទាំងនេះក្នុងគម្ពីរកិច្ចការជំពូក17ខ24ដល់ខ27មានបន្ទូលថាត្បិតព្រះដែលបង្កើតលោកីនិងរបស់សពសារពើព្រះអង្គនោះទ្រង់ជាព្រះអង្គម្ចាស់នៃស្ថានសួគ៌និងផែនដីទ្រង់មិនគង់នៅក្នុងវិហារដែលដៃមនុស្សបានធ្វើទេក៏មិនបាច់មានដៃមនុស្សបម្រើទ្រង់ដូចជាទ្រង់ត្រូវការអ្វីនោះផងដែរត្បិតគឺទ្រង់ដែលផ្គត់ផ្គង់ដោយអង្គទ្រង់ឲ្យគ្រប់ទាំងអស់មានជីវិតមានដង្ហើមគ្រប់ជំពូកទ្រង់បានបង្កើតមនុស្សគ្រប់សាសន៍ពីឈាមតែមួយឲ្យបាននៅពេញផែនដីព្រមទាំងសម្រេចកំណត់ពេលវេលាដែលបានតាំងជាមុននិងព្រំទីរបស់គេគ្រប់គ្រប់គ្នាដើម្បីឲ្យគេស្វែងរកព្រះក្រែងគេនឹងរកឃើញទ្រង់ដោយខំរាវរកមែននោះទីដឹងទោះបើទ្រង់មិនគង់នៅឆ្ងាយពីយើងនីមួយនីមួយក៏ដោយអ្វីដែលសំខាន់បំផុតដើម្បីចងចាំគឺព្រះជាម្ចាស់បានបង្កើតអាដាមនិងអេវ៉ាហើយគ្រប់មនុស្សកើតចេញពីពួកគេទោះជាជនជាតិអ្វីក៏ដោយមានសញ្ជាតិនិងពណ៌សម្បុរយ៉ាងណាដោយព្រោះគ្រប់គ្នាកើតចេញពីអាដាមនិងអេវ៉ាយើងមានលក្ខណៈរបស់ព្រះជាម្ចាស់ក្នុងគម្ពីរលោកុត្តរជំពូក1ខ26ដល់27មានបន្ទូលថាទ្រង់ក៏មានបន្ទូលថាចូលយើងធ្វើមនុស្សឲ្យដូចជាយើងឲ្យមានភាពដូចជាយើងហើយឲ្យមានអំណាចលើត្រីសមុទ្រសត្វហើរលើអាកាសនិងសត្វជើង4ដែលនៅលើផែនដីទាំងមូលព្រមទាំងសត្វលូនវានៅលើផែនដីផងទ្រង់ក៏បង្កើតមនុស្សឲ្យដូចជារូបអង្គទ្រង់គឺបានបង្កើតគេឲ្យចំនឹងរូបអង្គទ្រង់នោះឯងក៏បង្កើតគេឡើងជាប្រុសជាស្រីមនុស្សទាំងអស់មានលក្ខណៈរបស់ព្រះជាម្ចាស់លក្ខណៈរបស់ព្រះជាម្ចាស់មានន័យថាគ្រប់ជីវិតមនុស្សមានតម្លៃចំពោះព្រះជាម្ចាស់និងចំពោះមនុស្សផ្សេងៗទៀតផងដែរនេះជាមូលហេតុដែលជីវិតមនុស្សមានតម្លៃជាងជីវិតសត្វនិងរុក្ខជាតិក្នុងគម្ពីរវិវរណៈចំពុះ7ខ9ក្រោយនោះមកខ្ញុំក្រឡេកទៅឃើញមនុស្សមួយហ្វូងយ៉ាងធំដែលគ្មានអ្នកណាអាចនឹងរាប់បានឡើយគេមកពីគ្រប់ទាំងសាសន៍គ្រប់ទាំងពូជមនុស្សគ្រប់ទាំងគ្រួសារហើយគ្រប់ទាំងភាសាក៏ឈរនៅមុខបល្ល័ង្កនិងកូនជៀមទាំងពាក់អាវសវែងហើយកាន់ធាងចាក់នៅនឹងដៃអត្ថបទគម្ពីរនេះបង្រៀនថាយើងនឹងជួបមនុស្សចេញពីគ្រប់ជាតិសាសន៍ពូជមនុស្សភាសាពីព្រោះពួកគេបានទទួលអំណោយទាននៃការសង្គ្រោះរបស់ព្រះយេស៊ូវគ្រីស្ទនេះមានន័យថាយើងទាំងអស់មានភាពស្មើគ្នានៅចំពោះព្រះជាម្ចាស់ក្នុងគម្ពីរយ៉ាកុបជំពូក2ខ8ដល់9បើអ្នករាល់គ្នាកាន់តាមក្រឹត្យវិន័យដ៏ប្រសើរដូចមានបទគម្ពីរថាចូលឲ្យស្រឡាញ់អ្នកជិតខាងដូចជាខ្លួនឯងនោះឈ្មោះថាប្រព្រឹត្តល្អហើយតែបើអ្នករាល់គ្នារើសមុខគេនោះបានបាបវិញហើយក្រឹត្យវិន័យក៏កាត់ទោសអ្នកទុកដូចជាបានប្រព្រឹត្តរំលងដែរគម្ពីរម៉ាកុសជំពូក2បង្រៀនយើងមិនឲ្យរើសមុខគ្នាពីព្រោះគ្រប់មនុស្សទាំងអស់មិនថាមកពីក្រុមជនជាតិណាសុទ្ធតែជាអ្នកជិតខាងយោងទៅតាមសេចក្តីបង្រៀនរបស់ព្រះយេស៊ូវក្នុងគម្ពីរលូកាជំពូក10ហើយដូច្នេះយើងគួរតែប្រព្រឹត្តចំពោះគ្នាទៅវិញទៅមកឲ្យមានសមភាពនឹងគ្នាទោះបីយើងមានពូជសាសន៍ជនជាតិឬពណ៌សម្បុរផ្សេងៗគ្នាក្នុងគម្ពីរលេវីវិន័យជំពូក19ខ34ឯអ្នកប្រទេសក្រៅដែលមកស្នាក់នៅក្នុងពួកឯងរាល់គ្នានោះត្រូវទុកដូចជាកើតនៅក្នុងស្រុកឯងត្បិតឯងរាល់គ្នាពីដើមក៏ជាអ្នកស្នាក់នៅក្នុងស្រុកអេស៊ីបដែរអញនេះគឺជាព្រះយេហូវ៉ានៃឯងរាល់គ្នាទោះបីគម្ពីរលេវីវិន័យស្ថិតនៅក្នុងសម្ព័ន្ធមេត្រីចាស់គម្ពីរនេះនៅតែផ្ដល់គោលការណ៍ដ៏ល្អអំពីរបៀបដែលមនុស្សសម័យបច្ចុប្បន្នគួរតែប្រព្រឹត្តនឹងបរទេសព្រោះយោងតាមគម្ពីរលូកាជំពូក10ជនបរទេសក៏ជាអ្នកជិតខាងរបស់យើងហើយយើងគួរតែស្រឡាញ់អ្នកជិតខាងរបស់យើងដូចជាខ្លួនឯងលូកាជំពូក10ខ27ឯងត្រូវស្រឡាញ់ព្រះអង្គម្ចាស់ជាព្រះនៃឯងឲ្យអស់ពីចិត្តអស់ពីព្រលឹងអស់ពីកម្លាំងហើយអស់ពីគំនិតឯងព្រមទាំងស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងដែរគ្រប់មនុស្សទាំងអស់ជាអ្នកជិតខាងទោះបីមានវប្បធម៌ភាសាពណ៌សម្បុរផ្សេងៗគ្នាយើងគួរតែស្រឡាញ់គ្នាទៅវិញទៅមកព្រោះព្រះគ្រីស្ទបានស្រឡាញ់យើងក្នុងយ៉ូហានជំពូក15ខ12នេះជាសេចក្តីបញ្ញត្តិរបស់ខ្ញុំគឺឲ្យអ្នករាល់គ្នាស្រឡាញ់គ្នាទៅវិញទៅមកដូចជាខ្ញុំបានស្រឡាញ់អ្នករាល់គ្នាដែរដោយសារតែមនុស្សមានបាបមានចំនួនរវាងមនុស្សដោយផ្អែកលើវប្បធម៌ភាសានិងក្រុមជនជាតិព្រះយេស៊ូវគ្រីស្ទជាព្រះតែមួយគត់ដែលអាចនាំមកនូវការរួបរวมដល់គ្រប់លក្ខរវាងក្រុមជនជាតិទាំងឡាយ
ព្រះអង្គជាព្រះអតិកោនៃមនុស្សទាំងឡាយហើយព្រះអង្គជាព្រះសម្រាប់ពិភពលោកទាំងមូលក្នុងអេភេសូចំពុក2ខ16ដល់14តែឥឡូវនេះដែលនៅក្នុងព្រះយេស៊ូវគ្រីស្ទនោះអ្នករាល់គ្នាដែលពីដើមនៅឆ្ងាយបានមកជិតវិញដោយសារតែព្រះលោហិតទ្រង់ត្បិតទ្រង់ជាស្ពានមេត្រីនៃយើងរាល់គ្នាទ្រង់បានធ្វើទាំងពីររួមតែមួយហើយបានរស់ជញ្ជាំងដែលខណ្ឌកណ្ដាលចេញ ព្រះយេស៊ូវគ្រីស្ទអាចជួយយើងស្រឡាញ់អ្នកដទៃនិងរកឃើញសេចក្តីសុខសាន្តជាមួយពួកគេទោះបីយើងខុសគ្នាក៏ដោយ។